អង្គសម្ដែងតកតងជាមួយនឹងកុហកហ្នឹង គឺសេចក្តីសុខរបស់កុហកហ្នឹង ព្រះអង្គសម្ដែងដល់4យ៉ាងដែរ។ អដ្ឋិសុខ សុខព្រោះមានទ្រព្យដែរ ភោគសុខនឹងសុខព្រោះចេះប្រើប្រាស់ទ្រព្យ ហើយអ្នកសុខនឹងសុខព្រោះមិនជំពាក់បំណុលគេ អាអ្នកវច្ចសុខនឹងគឺថាសុខព្រោះការងារដែលប្រសិជ្ជៈទោស។ ញាតិញោមអាចមានការងារប្រសិជ្ជៈទោសត្រឹមត្រូវបាន នោះត្រូវទៅថាមានទ្រព្យ មិនចេះរក្សាចាយវាទ្រព្យ ហើយមិនជំពាក់បំណុលគេទៀត អានឹងអាចបានអាអ្នកបច្ចសុខហ្នឹង។ តែកើតភ្លាមភ្លាមបណ្ដោយ គឺថាមិនអាចទេ។ ដូចញាតិញោមអញ្ចឹង អាចអញ្ជើញមកបានអញ្ចឹង ដល់សត្វតែអ្នកដែលធូធាអាចរកប្រាក់កាសនឹងគប់គង់ឧស្សាហ៍បានហើយ នឹងរឿងការងារអីហ្នឹងសំខាន់ដែរ ដែលពុទ្ធបរិស័ទនឹងត្រូវចាប់ចែងរៀបចំនឹង។ គាត់តែចង់សម្ដែងថា អាអ្នកបច្ចសុខនឹងតកតងនឹងការងារប្រសិជ្ជៈទោសនឹង វាប្រសើរជាងសុខក្រៃលែង3ខាងដើមទៅទៀត។ ញាតិញោមមានទ្រព្យមានសម្បត្តិហ្នឹង គឺតែសប្បាយចិត្តហ៎ យើងចេះទុកដាក់ទ្រព្យសម្បត្តិហ្នឹង ភោគសុខហ្នឹង អដ្ឋិសុខ ភោគសុខ អអ្នកសុខហ្នឹង អអ្នកសុខ សុខព្រោះមិនជំពាក់បំណុលគេ។ តែមានបំណុលជាប់ខ្លួនហ្នឹង គឺថាមិនសប្បាយចិត្តទេ ដល់ថ្ងៃដល់ខែហ្នឹង គេមករឹបអូសផ្ទះសម្បែងទៀមទាអីចឹងទៅ ប្រាក់សំណងបើមិនសងទេ ខ្ញុំអូសផ្ទះអ្នក អត់មានពេលឯណាមកអង្គុយសមាធិអប់រំចិត្តចឹងបានទេ មែនទេញាតិញោម? ហ្នឹងហើយ អង្គុយល្អូល្អូមួយស្វាមីហ្នឹងទៅ ថ្ងៃហ្នឹងមិនមានប្រាក់សងគេចឹងទៅ ហើយយើងមកអង្គុយអប់រំសមាធិនៅថ្ងៃបានអត់បានទេ លុះតែយើងអនុវត្តទៅព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងហ្នឹង។ ហើយអ្នកខ្លះហ្នឹងគាត់ល្អូល្ទាំថា សាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងអត់អាចជួយអីគាត់បាន ហើយទាំងដែលគាត់នឹងមិនដែលអនុវត្តទៅតាមពុទ្ធឱវាទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងសូម្បីតែបន្តិច មែនទេញាតិញោម? ហ្នឹងហើយ អដ្ឋិសុខមានហើយណា ភោគសុខចេះមានទ្រព្យសម្បត្តិអីចឹងទៅមានដែរ ប៉ុន្តែខ្លះគាត់ដេញលបែង ឬក៏តែជំពាក់បំណុលគេ យើងគិតមើលហាន់ហោចញាតិញោមណា ទ្រព្យមានប្រមាណមានប្រមាណ គឺថាខ្សត់ខ្ចីរត់ចោលអស់ហើយ ដោយសារតែយើងនឹងអត់មានគំនិត អត់មានការគិតពិចារណាក្នុងការចាយវាយទ្រព្យសម្បត្តិ រហូតមានការងារខ្លះមិនប្រកបជាប្រយោជន៍ទៀត គឺការងារដែលប្រសិជ្ជៈទោសនោះ។ ព្រះអង្គសម្ដែងតកតងជាមួយនឹងសមជីវិតា ការចិញ្ចឹមជីវិតស្មើនឹង ព្រះអង្គសំដៅដល់សមាជីវោ ការចិញ្ចឹមជីវិតត្រូវ។ ហើយនៅក្នុងមង្គលសោត ព្រះអង្គសម្ដែងក្នុងមង្គលសោតទី18ហ្នឹង អនវិជ្ជានិកម្មនិអេតាមៀងកលវត្តមង្គហ្នឹង ការងារណាដែលមិនមានទោសហ្នឹង ជាមង្គលដ៏ឧត្តមទៀត។ អានឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹង មានគិតមានចិត្តមួយធ្វើពិចារណា ហើយអនុវត្តទៅតាមអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនេះ កុំមិនបានសិក្សាអីសោះ ចាប់ឡើងចោលដោយថាពុទ្ធសាសនាហ្នឹងអត់មានអីទេ មែនទេញាតិញោម? អត់បានទូមានអប់រំចិត្តស្អីទេ គ្មានបាននាំស្អីមកឲ្យខ្ញុំទេ រហូតដល់គេថាអ្នកកាន់ពុទ្ធសាសនាហ្នឹងក្រទៅទៀតហ្នឹងហើយ។ អាហ្នឹងក៏តែមាននឹង គាត់តែចង់សម្ដែងឲ្យពុទ្ធបរិស័ទហ្នឹងបានយល់រឿងតាក់ទងនឹងការស្វែងរកសេចក្តីសុខរបស់យើងហ្នឹង។ យើងមានទ្រព្យអីក៏យើងចេះថែរក្សាទៅ ហើយកុំជំពាក់គេច្រើនពេកហ្នឹងហើយ កុំសូជំពាក់គេអីចឹងទៅ វ័នកវ័នអីចឹងទៅ រហូតដល់សម្លាប់ខ្លួនទៀតទៅ ហើយប្រព្រឹត្តការងារណាដែលត្រាស់សច្ចៈទោស ដែលផ្ដល់សេចក្តីសុខមកឲ្យយើងនេះហ្នឹងហើយ។ អាហ្នឹងគឺសំខាន់ណាស់សម្រាប់ញាតិញោមពុទ្ធបរិស័ទនឹង លោតដល់ព្រះអង្គសម្ដែងតកតងជាមួយនឹងសម្បទាទៀតហ្នឹង អរខសម្បទា ឧទ្ធានសម្បទា អរខសម្បទា សមជីវិតាកល្យាណមិត្តតា សម្បទា4នឹងជាហេតុដល់ព្រម គឺថាសេចក្តីចម្រើន នៅឧទ្ធានសម្បទានឹងខំ ខំរកទ្រព្យសម្បត្តិនឹងមួយថ្ងៃមួយថ្ងៃនឹងខំរកទ្រព្យសម្បត្តិនឹង។ អរខសម្បទាគឺថាដល់ព្រមនៃការចេះទុកដាក់ យើងចេះរកហើយ តែយើងចេះទុកដាក់ទៀត ចេះកែច្នៃរបស់ហ្នឹងឲ្យទៅមានប្រយោជន៍ទៀត កុំឲ្យតែកជើធ្លុះហ្នឹងញាតិញោម ហ្នឹងហើយ កុំឲ្យគេថាស្រីកជើធ្លុះ ឬក៏ប្រុសកជើធ្លុះហ្នឹងទៅ ស្វាមីខំរកហើយ ប្រពន្ធហ្នឹងមិនចេះទុកដាក់ទៀតហ្នឹង វាអត់សមទៅតាមពុទ្ធដីកាព្រះអង្គទេ។ ហើយសមៈជីវិតាហ្នឹង ការចិញ្ចឹមជីវិតត្រូវក្នុងទីនេះនឹងសំដៅដល់សមាជីវនេះ ការចិញ្ចឹមជីវិតត្រូវ ការចិញ្ចឹមជីវិតស្មើហ្នឹង។ ហើយកលយានមិត្តតា ភាពជាអ្នកមានកលយានមិត្ត ចេះសពគប់ជាមួយនឹងសពបរោះបណ្ឌិតចឹងទៅ អានឹងសេចក្តីចម្រើននឹងមានដល់ញាតិញោមពុទ្ធបរិស័ទដែរ។ យើងពិចារណាគិតគូរទៅក្នុងហេតុទាំង4ហ្នឹងនៃព្រះអង្គសម្ដែងហ្នឹង ឧទ្ធានសម្បទា អរកសម្បទា សមជីវិតា កល្យាណមិត្តតាហ្នឹង គឺថាហេតុដែលនាំឲ្យចម្រើននេះ។ គាត់តែចង់សម្ដែងតាក់ទងជាមួយនឹងពុទ្ធដីកាព្រះអង្គលើកមកនឹង ឲ្យញាតិញោមពុទ្ធបរិស័ទនឹងស្វែងរកសេចក្តីសុខ ហើយមិនទៅបៀតបៀនអ្នកដទៃ ដូចព្រះអង្គសម្ដែងនៅក្នុងមង្គលសូត្រអញ្ចឹង អ្នកវិជានិកម្មានិអេតាមយ៉ាងកលមុតតមាំងហ្នឹង ការងារដែលប្រសិជ្ជៈទោស ការងារណាដែលមិនប្រព្រឹត្តទៅបៀតបៀនអ្នកដទៃ ផ្ដល់សេចក្តីសុខដល់សង្គមជាតិ ដល់សេចក្តីសុខដល់អ្នកដទៃ គឺការងារហ្នឹងគឺថាប្រសិជ្ជៈទោសហើយ។ ការងារក៏គោដែលពុទ្ធបរិស័ទនឹងអាចប្រព្រឹត្តទៅដើម្បីមិនបៀតបៀនអ្នកដទៃបានទេ អានឹងគឺជាមង្គលដ៏ឧត្តមសំខាន់ណាស់ តែញាតិញោមពុទ្ធបរិស័ទនឹងសម្រាប់ហ្វឹកហាត់អប់រំទៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងនេះ មិនអាចខ្វះបានទេណា។ ដូចមានតគាថាព្រះអង្គសម្ដែងហ្នឹង តញ្ចកម្មង្កតាំងសាធុយ៉ាងកត្វានិនតបតេយសបតីតោសុមនោវិបាកាំងបដិសេវតិណា បុគ្គលធ្វើនកម្មណាហើយ របីមិនក្តៅក្រហាយ ឬដល់នៅសេចក្តីពេញចិត្ត ដល់នៅសេចក្តីពេញចិត្តត្រេកអរជាមួយនឹងធ្វើណាកម្មនឹងឯង គឺជាកម្មដែលល្អ ដូចសុមនៈមាលាកាអញ្ចឹងណា។ សុមនៈហ្នឹងព្រះអង្គជាកថានឹងបានត្រាស់ជាព្រះបច្ចេកពុទ្ធមួយអង្គ ដោយអំណាចដែលគាត់មានផ្កា8ក្តាប់សម្រាប់ថ្វាយដល់ព្រះរាជាជារៀងរាល់ថ្ងៃហ្នឹង គាត់អ្នកបម្រើព្រះរាជាហ្នឹង ប៉ុន្តែគាត់ជ្រះថ្លានឹងព្រះអង្គ គាត់លះបង់ការនឹងបូជាព្រះអង្គ ហើយតាំងចិត្តថាបើស្លាប់ក៏ស្លាប់ចុះ ព្រោះផ្កាហ្នឹងតម្រូវសម្រាប់ព្រះរាជា ប៉ុន្តែខ្លួនឯងយកបូជាព្រះអង្គ គឺថាស្លាប់ក៏ស្លាប់ចុះ ព្រះរាជាត្រូវនិរទេសត្រូវអីអីហ្នឹងក៏ធ្វើចុះ សុខចិត្តថាចំណាយបូជាព្រះអង្គ។ អានឹងឯងតកតងជាមួយនឹងការងារដែលប្រសិជ្ជៈទោសអដតីនឹងជាសេចក្តីសុខ ដោយសុខម្នាក់មាលាការនឹងនឹង។ គាត់តែខ្ញុំណាស្មារភាពនោះប្រមូលសេចក្តីតកតងនឹងសេចក្តីសុខដែលពុទ្ធបរិស័ទត្រូវបំពេញត្រូវធ្វើនឹងសម្រាប់ជីវិតប្រចាំថ្ងៃហ្នឹង ឲ្យយើងបានសប្បាយចិត្ត បងតកតងនឹងការងារដែលប្រសិជ្ជៈទោស តកតងនឹងសេចក្តីសុខដែលប្រព្រឹត្តទៅនឹងមិនបៀតបៀនអ្នកដទៃ។ សូមអនុមោទនា។